នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីវ៉ាន់ីឡាសម្រុកហាត់ប្រានសម្រក់យករៀងត្រៀមខ្លួនចូលសិល្បៈឡើងវិញក្រោយផ្អាកពីអាជីពសិល្បៈរយៈពេលច្រើនឆ្នាំពេលនេះវ៉ាន់ីឡាបានប្រកាសថានឹងវិលត្រឡប់មកកាន់ក្បាលមីក្រូសារជាថ្មីមិនយូរទេនាងនឹងចេញបទចម្រៀងថ្មីថ្មីឡើងវិញអ្វីដែលចាប់អារម្មណ៍ពេលនេះដែរវ៉ាន់ីឡាកំពុងសម្រុកហាត់ប្រានសម្រក់រៀងឲ្យតូចស្រលូនក្រោយពីនាងបែកសាយត្រលុកត្រលុនកន្លងមកបាត់មុខពីសិល្បៈច្រើនឆ្នាំវ៉ាន់ីឡាបានអះអាងថានាងនឹងចូលសិល្បៈឡើងវិញដោយត្រៀមចេញបទចម្រៀងថ្មីៗនៅក្នុងពេលឆាប់ៗនេះដែរការលើកឡើងរបស់វ៉ាន់ីឡាបានធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការរីករាយជាខ្លាំងទោះជាយ៉ាងណាក្តីវ៉ាន់ីឡាមិនបានបញ្ជាក់ថានាងចូលផលិតកម្មអ្វីនោះទេជាមួយគ្នានេះដែរវ៉ាន់ីឡាកំពុងព្យាយាមសម្រុកហាត់ប្រាណសម្រក់គីឡូដែលពេលនេះឡើងទៅដល់57គីឡូកន្លងមកមានការសង្ស័យថាវ៉ាន់ីឡាបែកសាច់ជាងមុនដោយសារតែនាងទើបសម្រាលកូនតែមកទល់ពេលនេះនាងមិនទាន់ចេញមកបកស្រាយឲ្យបានច្បាស់លាស់សម្រាប់អ្នកគាំទ្រនៅឡើយទេស្របពេលដែលនាងបានបង្ហាញមុខក្មេងប្រុសម្នាក់ដែលមានមុខមាត់ដូចនាងបេះដាក់គេចាំបានថាតារាចម្រៀងប្រចាំផលិតកម្ម Playricon វ៉ាន់ីឡាបានផ្អាកពីអាជីពចម្រៀងជាច្រើនឆ្នាំក្រោយពីនាងមានរឿងរ៉ាវអាស្រូវជាមួយអតីតគូស្នេហ៍បានមកជាច្រើនឆ្នាំតែស្រីស្អាតរូបនេះនៅតែទទួលបានការចាប់អារម្មណ៍ពីអ្នកគាំទ្រដោយសារតែរឿយៗនាងតែងតែបង្ហើសំនៀងតាមរយៈការ cover បទចម្រៀងថ្មីៗនៅតែមានការសរសើរថាវ៉ាន់ីឡានៅតែមានសម្លេងពីរោះដូចដើមរីឯរូបសម្រស់របស់នាងក៏ទាក់ទាញផងដែរគ្រាន់តែបែកសាច់ជាងមុនប៉ុណ្ណោះ